3 ជំរាបសួរលោកគ្រូថ្ងៃនេះខ្ញុំបានអានរឿងមួយមានចំណងជើងថាបុរសស្ពាយធាតុខ្មោចអើយអើយនាងកោធីតាជាកូនអើយស្រីម្នាក់ក្នុងគ្រួសារនៃជនបទអើយឪពុកម្ដាយនាងថ្នាក់ថ្នមនិងស្រឡាញ់នាងជាខ្លាំងអើយព្រោះនាងពោរពេញទៅដោយអើយទូមានល្អអាទូមានចាស់ទុំ នាងចេះជួយកិច្ចការម្ដាយដូចជាដណ្ដាប់ស្លដងទឹកនិងពុះអស់ថ្ងៃមួយនាងបានប្រាប់អំពីអាការៈអើយមិនសូវប្រក្រតីរបស់នាងទៅម្ដាយអើយពេលនោះអើយអើយពេលនាងឈឺអើយច្រឡំ អើយមានបរិសម្នាក់អើយក្នុងភូមិអើយមានអ្នកស្រឡាញ់នាងជាច្រើនអឺពេលដែលមានអ្នកណាឃើញនាងហើយមិនសរសើរមិនបានមានតែមនុស្សលបសតិឬក៏មនុស្សដែលខ្វាក់ភ្នែកចង់ខាងពីកំណើតអើយថ្ងៃមួយនាងបានធ្លាក់ខ្លួនឈឺអើយក៏មានបរិសម្នាក់ឈ្មោះសំមកមើលនាងជាញឹកញាប់អើយអើយសំក៏ជាមនុស្សប្រុសម្នាក់ដែលស្រឡាញ់នាងកោធីតាជាខ្លាំងក៏បានអើយទន្ទុកន្ទិញឲ្យម្ដាយចូលស្ដីចូលស្ដីប៉ុន្តែឪពុកម្ដាយអើយអើយក៏រារែកព្រោះនាងកោធីតាក៏ជាគ្រួសារមួយដែលមានឋានៈពងពោះអូមានឋានៈខ្ពង់ខ្ពស់អើយពេលនោះពេលដែលនាងកោធីតាឈឺអើយឪពុកម្ដាយក៏បានហៅអើយក៏បានហៅអើយអើយអើយអ្នកលោកអឺអ្នកអើយពេទ្យមកពិនិត្យប៉ុន្តែមិនឃើញអ្វីរកមិនឃើញជំងឺអ្វីឡើយថ្ងៃមួយឪពុកថ្ងៃបន្ទាប់មកឪពុកម្ដាយបានហៅចាស់ទុំហៅចាស់ទុំមកពិនិត្យមើលអាការៈរបស់នាង ពេលនោះអ្នកភូមិបានដឹងអាការៈរបស់នាងថានាងកើតជំងឺស្គមលឿងនៅសម័យនោះជំងឺនោះក៏ជាជំងឺធ្ងន់មួយដែលពិបាកព្យាបាលដែរអើយអើយពេលនោះអើយថ្ងៃបន្ទាប់មកនាងជំងឺរបស់នាងក៏បានកាន់តែទ្រុឌទ្រោមឡើងទ្រុឌទ្រោមឡើងនាងក៏បានលាចាក់លោកទៅអើយទុកឲ្យសាច់ញាតិបងប្អូនអើយនិងកំឡោះសំអើយសោកសង្វេគជាខ្លាំងអើយនៅថ្ងៃរៀងរសៀលអើយអើយអ្នកភ្លុក4នាក់រៀបនិងរំលាយសពនាងទៅហើយអ្នកភ្លុកម្នាក់បាននិយាយថាស្ទាក់ស្ទើរណាស់ទៅអើយទៅបរិភោគបាយសិនអើយដោយគ្មានអ្នកនឹងមើលនៅក្នុងទីបច្ឆានោះឡើយអើយចំណែកឯកំឡោះសំបាននិយាយប្រាប់មិត្តភក្តិថាអើយអើយខ្ញុំប្រហែលមិនរស់ទេពេលរៀងប្រឡប់បន្តិចអើយកំឡោះសំបានលួចចូលទៅក្នុងទីបច្ឆាដើម្បីចូលបើកមឈូសចូលទៅក្នុងមឈូសរបស់នាងកោធីតាក៏បានចូលទៅក្នុងនឹងអើយដេកពីលើសពអោបនាងនៅពេលដែលអ្នកភ្លុកទាំង4នាក់បានមកដល់ទីបច្ឆាមិនបានរកមើលអ្វីច្រើនឡើយអើយក៏បានអើយរំលាយសពអ្នកទាំងពីរទៅអ្នកទាំងអើយអ្នកទាំងអើយ ឡើយលោកគ្រូពេលនោះអ្នកភ្លុកបានមានចម្ងល់យ៉ាងខ្លាំងព្រោះរាល់ដងសាកសពមួយដុតអស់ប៉ុណ្នេះគ្រាន់ប៉ុន្តែលើកនេះដុតអស់ប៉ុណ្ណឹងមិនគ្រាន់ឡើយហើយបន្ទាប់ពីគេបូជាសពអ្នកទាំងពីរហើយក៏បានហើយរើឆ្អឹងគំនរធ្យូងនិងគំនរធាតុហើយយកមកចាក់ចាលនៅកំពតព្រៃពេលនោះមានបុរសម្នាក់នៅក្នុងភូមិនោះឈ្មោះថាបុរសចៅឈ្មោះថាចៅស្ពាយធាតុចៅស្ពាយធាតុបានមករើហើយឆ្អឹងរបស់នាងកុលធីតាក៏ហើយក៏បានយកទៅក្នុងព្រៃហេមពាន្តដើម្បីឲ្យព្រះឥសីប្រោះនាងឲ្យក្លាយជាមនុស្សវិញពេលទៅដល់នោះចៅស្ពាយធាតុធ្វើជាទួញសោកយំទួញសោកដើម្បីឲ្យឥសីឲ្យប្រោះព្រំឲ្យនាងពេលនោះអើយចៅស្ពាយធាតុបាននិយាយថាអើយព្រះឥសីមនីអើយប្រពន្ធខ្ញុំបានស្លាប់ទៅហើយជួយប្រោះនាងឲ្យវិញផងហើយឥសីក៏បានតាំងសមាធិដើម្បីប្រោះនាងកុលធីតាឲ្យរស់ឡើងវិញពេលនោះអើយព្រះឥសីបានអើយព្រះឥសីបានប្រោះនាងកុលធីតាបានផ្លោកអើយបានផ្លោះអើយឃើញនាងកុលធីតានិងកំឡោះសំលេចមកដំណើរគ្នាអើយពេលនោះព្រះឥសីមុនីបានសួរទៅចៅស្ពាយធាតុថាអើយតានេះមិនមែនជាប្រពន្ធឯងទេឬក៏ឯងដើររើសអើយធាតុគេទៅផ្ដេសផ្ដាស់ទេអើយពេលនោះចៅស្ពាយធាតុស្រឡាំងការនិយាយអីមិនកើតពេលនោះអើយព្រះឥសីបានសួរទៅកាន់នាងកុលធីតាតើជ្រើសរើសយកមួយណាព្រោះចៅស្ពាយធាតុបានរើសធាតុរបស់នាងមកប្រោះដើម្បីឲ្យនាងមានជីវិតអើយហើយនាងកុលធីតាឆ្លើយថាអើយសំពះព្រះករុណាខ្ញុំអ្នកដែលប្រោះខ្ញុំឲ្យរស់ឡើងវិញប្រៀបដូចជាបិតាព្រះបិតាអើយប៉ុន្តែមនុស្សប្រុសដែលព្រមស្លាប់ជាមួយខ្ញុំអើយមិនងាយរកបានទេអើយនេះចាត់ទុកជាប្តីអឺឮដូចនោះចៅស្ពាយធាតុបានប្រកែកថាខ្លួនជាអ្នកយកធាតុមកប្រោះហេតុអ្វីបានទៅកំឡោះសំពេលនោះអើយនៅអើយពេលនោះអើយតាឥសីក៏បានព្រមសំគុំឲ្យនាងកុលធីតានៅកំឡោះសំបាត់ទៅគ្រូចាប់ហើយ។